នាទីច្បាប់កងទ័ពវៀតណាមបានចូលឈ្លានពានកម្ពុជាបដូររំលំរបបវាពិឃាតប៉ុលពតដោយដណ្ដើមកាន់កាប់បានទីក្រុងភ្នំពេញនៅថ្ងៃទី7មករាឆ្នាំ1979ហើយវាបណ្ដេញកងទ័ពខ្មែរក្រហមរហូតដល់ព្រំដែនខ្មែរថៃបន្ទាប់មកនៅឆ្នាំ1984ដើម្បីទប់ស្កាត់ការជ្រៀតជ្រែកនៃកងទ័ពខ្មែរក្រហមនិងអ្នកតស៊ូនៃចលនាផ្សេងទៀតមកក្នុងទឹកដីខ្មែរមេបញ្ជាការកងទ័ពវៀតណាមលោកលេដឹកថបានបង្កើតផែនការក5ដោយកេណ្ឌនិងបង្ខំពលរដ្ឋខ្មែរឲ្យទៅកាប់ព្រៃសាងសង់ជញ្ជាំងក្រវ៉ាត់ការពារព្រំដែនកម្ពុជាថៃប្រជាជនខ្មែររាប់សិបនាក់បានស្លាប់ក្នុងយុទ្ធនាការផែនការក5នោះទោះជាយ៉ាងណាស្ថិតិស្លាប់ពិតប្រាកដគ្មាននរណាដឹងច្បាស់ទេពីព្រោះរដ្ឋាភិបាលនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននាពេលនោះមិនបានបញ្ចេញរបាយការណ៍ប្រកបដោយតម្លាភាពនោះឡើយសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកជីវីតាជាមួយលោកប្រេតអាដាមនៃអង្គការសិទ្ធិមនុស្ស Human Rights Watch ស្ដីពីបញ្ហាផែនការក5នេះដែលលោកបានបញ្ចូលនៅក្នុងរបាយការណ៍សិទ្ធិមនុស្សចុងក្រោយរបស់លោកដែលមានសេចក្តីដូចតទៅហេតុអ្វីបានជាលោកចេញរបាយការណ៍មួយក្រោមចំណងជើងថា30ឆ្នាំក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនយ៉ាងទូលំទូលាយមួយនាពេលថ្មីៗនេះបាទIt is very unusual for somebody to be in power for 30 years in the world. Hun Sen is now. បាត់ជារឿងមិនធម្មតាទេដែលនរណាម្នាក់នៅលើលោកនេះកាន់អំណាចបានយូររហូតដល់30ឆ្នាំនោះលោកហ៊ុនសែនជាមេដឹកនាំនយោបាយម្នាក់ក្នុងចំណោម6នាក់ដែលកាន់អំណាចយូរជាងគេនៅលើលោកនេះមិនរាប់បញ្ចូលមេដឹកនាំជាព្រះមហាក្សត្រទេដោយហេតុថាវាមិនធម្មតានោះហើយទើបគេឯងនាំគ្នាចាប់អារម្មណ៍ដែលញ៉ាំងឲ្យមានសំណួរថាតើអ្នកនយោបាយម្នាក់ទោះនៅប្រទេសណាក៏ដោយកម្ពុជាក្តីឬស៊ិមបាវេក្រោមការដឹកនាំរបស់លោករ៉ូបឺតម៉ូកាបេក្តីឬនៅប្រទេសយូកាន់ណាក្រោមការដឹកនាំរបស់លោកម៉ូសេវេនីក្តីធ្វើដូចម្តេចបានជាគេអាចកាន់អំណាចបានយូរម្ល៉េះករណីមេដឹកនាំជាប់ឆ្នោតឡើងវិញតាមបែបប្រជាធិបតេយ្យកាន់អំណាចរហូតដល់30ឆ្នាំនោះគឺគ្មានទេក្នុងលោកអ្នកណាដែលកាន់អំណាចបាន30ឆ្នាំគឺមេដឹកនាំផ្ដាច់ការគ្មាននរណាម្នាក់អាចឈ្នះការបោះឆ្នោតដែលមានលក្ខណៈដោយសេរីនិងយុត្តិធម៌ជាប់គ្នារហូតដល់យូរយ៉ាងនេះបានទេគ្មានទេស្ទើរគ្រប់ប្រទេសទាំងអស់ប្រជាជនឆ្អែតឆ្អន់នឹងមេដឹកនាំមុខដដែលណាស់នៅក្នុងប្រទេសកម្ពុជាប្រជាជនឆ្អែតឆ្អន់នៅពេលឮសំឡេងលោកហ៊ុនសែនហើយពួកគេក៏ឆ្អែតឆ្អន់នៅពេលដែលឃើញមុខលោកហ៊ុនសែនរឿងបែបនេះក៏ពិតជាកើតមានដូចគ្នានៅក្នុងប្រទេសផ្សេងទៀតដូចជាប្រទេសស៊ីមបាវេគឺប្រជាជនឆ្អែតឆ្អន់រស់ក្រោមការដឹកនាំរបស់លោករ៉ូបឺតម៉ូកាបេដូច្នេះហើយទើបយើងសម្រេចចិត្តថាយើងគួរពិនិត្យមើលនិងចង់ដឹងថាតើគេកាន់អំណាចយូរយ៉ាងនេះបានដោយរបៀបណានៅកម្ពុជាលោកហ៊ុនសែនជាអ្នកនយោបាយម្នាក់ដែលមានឥទ្ធិពលខ្លាំងក្លាគ្របដណ្ដប់ពេញទីលើឆាកនយោបាយអស់រយៈពេលជិត30ឆ្នាំកន្លងមកនេះលោកហ៊ុនសែនជាអ្នកសម្រេចចិត្តលើកិច្ចការសំខាន់ទាំងអស់មនុស្សជាច្រើនមើលឃើញយ៉ាងដូចនេះលោកហ៊ុនសែនត្រួតត្រាគ្របសង្កត់លើគណៈបកប្រជាជនកម្ពុជារហូតដល់ចំណុចមួយគ្មាននរណាម្នាក់ហ៊ានហើបមាត់ប្រកែកនៅអ្វីដែលគាត់និយាយចេញមកទេគាត់ត្រួតត្រាលើតុលាការលើយោធាលើប៉ូលីសគាត់ជាមនុស្សមានឥទ្ធិពលប៉ះពាល់ដល់ជីវិតរបស់ពលរដ្ឋទាំងមូលក្នុងប្រទេសដូច្នេះហើយពីជ្រុងទិដ្ឋភាពសិទ្ធិមនុស្សយើងមើលឃើញថាវាសំខាន់ណាស់ដែលត្រូវកត់ត្រាទុកនៅប្រវត្តិរឿងរ៉ាវនិងអតីតកាលរបស់គាត់ប៉ុន្តែលោកហ៊ុនសែនមានប្រសាសន៍ថាលោកមិនខ្វល់ថាយូរប៉ុណ្ណាទេដរាបណាប្រជាជនខ្មែរបោះឆ្នោតជូនលោកWell, as we know, people haven't always voted for him. ប៉ុន្តែយើងឃើញថាពលរដ្ឋខ្មែរមិនបានបោះឆ្នោតឲ្យគាត់ទេជួបពិនិត្យមើលប្រវត្តិសាស្ត្រលោកហ៊ុនសែនចូលរួមបោះឆ្នោតសកលលើកទី1នៅឆ្នាំ1993ក្រោមការរៀបចំរបស់អង្គការសហប្រជាជាតិគាត់ចាញ់ឆ្នោតប៉ុន្តែលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជារបស់គាត់យំឡាំប៉ាមិនទទួលស្គាល់លទ្ធផលបោះឆ្នោតទេហើយគម្រាមបង្កសង្គ្រាមពេលនោះលោកហ៊ុនសែនគម្រាមបញ្ឆោតថានឹងរឹបអូសយកខេត្តចំនួន7ដើម្បីពុះបំបែកទឹកដីកម្ពុជាជា2ពេលនោះកងទ័ពរក្សាសន្តិភាពអង្គការសហប្រជាជាតិមិនចង់ប្រឈមក៏អនុញ្ញាតឲ្យមានការសម្របសម្រួលនយោបាយពេលនោះហើយទើបមាននាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលអាណត្តិទី1ដល់ទៅ2ក្បាលនេះពេលនោះការបោះឆ្នោតជាបន្តបន្ទាប់ទៀតត្រូវបានក្រុមអ្នកសង្កេតការណ៍ឯករាជ្យវិតម្លៃថាមិនសេរីមិនយុត្តិធម៌បន្ទាប់មកក្នុងអំឡុងពេលរដ្ឋប្រហារឆ្នាំ1997និងអំឡុងពេលតវ៉ាដ៏ទ្រង់ទ្រាយធំប្រឆាំងលទ្ធផលបោះឆ្នោតឆ្នាំ1998កងកម្លាំងទាហាននិងប៉ូលីសរបស់លោកហ៊ុនសែនបានសម្លាប់មនុស្សជាច្រើនអ្នកដែលស្លាប់ទាំងនោះមានទាំងព្រះសង្ឃផងដែលងើបប្រឆាំងនឹងលទ្ធផលបោះឆ្នោតពេលនោះខ្ញុំធ្វើជាមន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជា
ពេលនោះយើងឃើញសាកសពព្រះសង្ឃទាំងនៅក្របស្បង់ជេពោអណ្ដែតទឹកនៅក្នុងទន្លេបាសាក់និយាយជារួមយើងនៅរងចាំមើលថាតើលោកហ៊ុនសែននឹងឈ្នះការបោះឆ្នោតដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលណារបាយការណ៍របស់លោកដែលមានចំណងជើងថា30ឆ្នាំក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនរៀបរាប់ពីបញ្ហានិងព្រឹត្តិការណ៍សំខាន់ៗជាច្រើនក្នុងនោះមានផែនការក5ផងដែលកើតឡើងក្នុងទសវត្សរ៍ឆ្នាំ1980ក្រោមការគ្រប់គ្រងនៃរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបាទហើយនៅពេលនេះខ្ញុំចង់ច្បិចយកតែរឿងផែនការក5មកជជែកជាមួយលោកបាទផែនការក5គឺជាកម្មវិធីកែនប្រជាពលរដ្ឋជាច្រើនសែននាក់ក្នុងឆ្នាំ1984បង្ខំឲ្យទៅកាប់ឆ្ការព្រៃសាងសង់រនាំងឬរបងក្រវ៉ាត់ការពារព្រំដែនកម្ពុជាថៃដើម្បីទប់ស្កាត់មិនឲ្យខ្មែរអ្នកតស៊ូនៅក្នុងព្រៃតាមព្រំដែនថៃជ្រៀតចូលទឹកដីខ្មែរបានលោកបានប្រៀបធៀបរនាំងក្រវ៉ាត់ការពារព្រំដែនកម្ពុជាថៃនាពេលនោះទៅនឹងជញ្ជាំងបែតឡាំងដែលខណ្ឌចែកប្រទេសអាល្លឺម៉ង់ជា2ក្រោយសង្គ្រាមលោកលើកទី2ចំណែកអ្នកស្រាវជ្រាវខ្លះហៅរនាំងក្រវ៉ាត់ព្រំដែននៅពេលនោះថាជញ្ជាំងឫស្សីចំពោះលោកតើផែនការក5នេះជាព្រឹត្តិការណ៍សំខាន់យ៉ាងម៉េចដែរទើបបានជាលោកកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រនេះបាទK5 was plan actually of Vietnam, which was occupying Cambodia. បាទកម្មវិធីក5ជាផែនការរបស់កងទ័ពវៀតណាមដែលគ្រប់គ្រងកម្ពុជានាពេលនោះនិយាយរួមគឺវៀតណាមចង់សាងសង់ជញ្ជាំងតាមបណ្ដោយព្រំដែនកម្ពុជាថៃដើម្បីមិនឲ្យខ្មែរក្រហមនិងកងទ័ពអ្នកតស៊ូក្នុងព្រៃដទៃទៀតចូលមកទឹកដីកម្ពុជាបានអាជ្ញាធរដែលស្ថិតក្រោមការបង្គាប់របស់លោកហ៊ុនសែនបានចាត់បង្ខំនិងចល័តប្រជាពលរដ្ឋខ្មែររាប់សែននាក់ឲ្យក្លាយជាកម្លាំងពលករដោយបង្ខំបណ្ដាលឲ្យពួកគេស្លាប់ច្រើនណាស់គឺស្លាប់ដោយសារជំងឺនិងជន់មីនពលកររងការចាប់បង្ខំទាំងនោះមិនទទួលបានការត្រៀមហ្វឹកហ្វឺនមុននឹងបញ្ជូនទៅមិនទទួលបានសម្ភារៈឧបករណ៍ថ្នាំសង្កូវនិងស្បៀងអាហារសមរម្យមុននឹងបញ្ជូនទៅព្រំដែននោះឡើយសូម្បីតែមុងក៏មិនមានមុងគ្រប់គ្រាន់ដែរពេលមានជំងឺគ្រុនចាញ់ក៏មិនមានថ្នាំព្យាបាលខ្ញុំបានសម្ភាសមន្ត្រីគណៈបកប្រជាជនកម្ពុជាជាច្រើនអ្នកពួកគេបានប្រាប់ខ្ញុំថាកម្មវិធីក5នោះហើយដែលធ្វើឲ្យប្រជាជនស្អប់គណៈបកប្រជាជនបដិវត្តកម្ពុជាដែលក្រោយមកបានដូរឈ្មោះមកគណៈបកប្រជាជនកម្ពុជានេះខ្លាំងណាស់មនុស្សជាច្រើនត្រូវបានបង្ខំឲ្យធ្វើការកាប់ឆ្ការព្រៃជាប់ព្រំដែនកម្ពុជាថៃអ្នកដែលមានគោលនិយាយថាបើកូនរបស់ខ្លួនត្រូវបានបញ្ជូនទៅគឺស្មើគ្នានឹងទទួលទោសប្រហារជីវិតសមាជិកថ្នាក់ដឹកនាំគណៈបកម្នាក់គឺលោកស៊ិនសេនដែលពេលនោះជាអនុរដ្ឋមន្ត្រីក្រសួងសន្តិសុខនិយាយថា 90% នៃស្បៀងដែលបញ្ជូនទៅឲ្យពលករត្រូវបានបាត់បង់ក្នុងអំពើពុករលួយដូច្នេះស្បៀងដែលបញ្ជូនទៅមិនបានដល់ដៃពលករទេពួកគេខឹងសម្បាយ៉ាងខ្លាំងនៅពេលដែលខ្ញុំមកធ្វើការនៅកម្ពុជានៅឆ្នាំ1993ខ្ញុំនៅតែលើប្រជាជនខ្មែរជាច្រើននិយាយអំពីផែនការក5នោះពួកគេនៅតែមានអារម្មណ៍តក់ស្លុតពីសោកនាដកម្មនោះពួកគេខឹងនៅពេលនិយាយឈ្មោះហ៊ុនសែននិងឈ្មោះញឹមវណ្ដាលោកញឹមវណ្ដានៅពេលនោះត្រូវបានលោកហ៊ុនសែនតែងតាំងឲ្យទទួលខុសត្រូវកិច្ចការសំខាន់មួយផ្នែកនៃផែនការក5នោះហើយមនុស្សវ័យចំណាស់នៅកម្ពុជានៅតែនិយាយអំពីរឿងក5លោកនិយាយថាលោកស៊ិនសែនបានប្រាប់លោកថាលោកហ៊ុនសែនជាអ្នកដឹកនាំផែនការក5តើតួនាទីរបស់គាត់ក្នុងផែនការក5នោះជាអ្វីឲ្យជាក់លាក់ទៅនៅពេលនោះបាទHun Sen's position was Prime Minister. លោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីនៅដើមឆ្នាំ1985ប៉ុន្តែគាត់ធ្វើជានាយករដ្ឋមន្ត្រីស្ដីទីតាំងពីឆ្នាំ1984មកម្លេះនៅពេលដែលគាត់ធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសចំណែកលោកស៊ីនសេនជាអនុរដ្ឋមន្ត្រីក្រសួងសន្តិសុខនាពេលនោះមិនមែនតែលោកស៊ីនសេនទេលោកគង្គំជារដ្ឋមន្ត្រីក្រសួងការបរទេសនាពេលនោះក៏ប្រាប់ខ្ញុំដែរលោកហ៊ុនសែនមិនអាចប្រកែកបានទេអំពីអក្រិតកម្មនៃផែនការក5ពីព្រោះលោកជាមន្ត្រីថ្នាក់កំពូលម្នាក់នាពេលនោះលោកហ៊ុនសែនអាចប្រកែកថាគាត់ត្រូវបានវៀតណាមបង្ខំនៅពេលនោះពីព្រោះវៀតណាមគ្រប់គ្រងកម្ពុជាហើយមនុស្សជាច្រើនមើលឃើញថាវៀតណាមមានឥទ្ធិពលខ្លាំងក្លាណាស់និងជាអ្នកសម្រេចស្ទើររាល់កិច្ចការប្រទេសជាតិទាំងអស់ដូច្នេះគាត់អាចនិយាយថាគាត់ជាអ្នកចូលរួមចំណែកបង្កើតនិងអនុវត្តដឹកនាំផែនការក5ពិតមែនប៉ុន្តែមិនមែនជាកំហុសគាត់ទេពីព្រោះគាត់ត្រូវបានវៀតណាមបង្ខិតបង្ខំទោះយ៉ាងណាសម្រាប់ច្បាប់អន្តរជាតិលេសដោះសារថាត្រូវបានបង្ខិតបង្ខំនេះវាមិនគ្រប់គ្រាន់សម្រាប់ធ្វើជាមូលដ្ឋានការពារខ្លួនទេមន្ត្រីគណៈបកប្រជាជនកម្ពុជាមួយចំនួនប្រាប់ខ្ញុំថាបើទោះជាពេលនោះគ្មាននរណាពេញចិត្តផែនការក5ហើយចង់បញ្ឈប់ក៏ដោយ
ក៏គ្មានមន្ត្រីណាម្នាក់ហ៊ានហាប់មាត់និយាយជាមួយលោកហ៊ុនសែនឬវៀតណាមឡើយ Everyone was afraid to argue against it with Hun Sen or with the Vietnamese. នៅក្នុងទសវត្សរ៍ឆ្នាំ 1980 នោះកម្ពុជាស្ថិតក្នុងសភាពក្រីក្រខ្លាំងនៅឯកោពីសហគមន៍អន្តរជាតិដោយសារតែវៀតណាមឈ្លានពាននិងគ្រប់គ្រងហើយកងទ័ពព្រៃខ្មែរក្រហមក៏នៅមានកម្លាំងខ្លាំងក្លាដូច្នេះតើលោកមិនគិតថាផែនការក5នោះជាយុទ្ធសាស្ត្រយោធាចាំបាច់ដើម្បីការពារមិនឲ្យខ្មែរក្រហមវិលត្រឡប់មកកាន់អំណាចវិញទេបាទ Oh, we're not arguing about the military strategy. អូគ្មាននរណាប្រកាសរឿងយុទ្ធសាស្ត្រយោធាការពារជាតិនោះទេខ្លួនខ្ញុំផ្ទាល់មិនពេញចិត្តទាល់តែសោះដែលចិនសហរដ្ឋអាមេរិកនិងថៃផ្ដល់ជំនួយឲ្យកងទ័ពខ្មែរក្រហមនៅពេលនោះយ៉ាងណាក៏ដោយចុះកម្ពុជាមានសិទ្ធិពេញទីក្នុងការប្រើប្រាស់យុទ្ធវិធីយោធាការពារប្រទេសរបស់ខ្លួនប៉ុន្តែកម្ពុជាមិនអាចចាប់មនុស្សរាប់សែននាក់បង្ខំឲ្យចូលរួមធ្វើសង្គ្រាមដូចនេះបានទេចុះក្រឡេកមើលមីយ៉ាន់ម៉ាឬភូមាសហគមន៍អន្តរជាតិបានថ្កោលទោសនិងដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសមីយ៉ាន់ម៉ាដោយសារតែប្រទេសនេះបានប្រើប្រាស់កម្លាំងពលករដោយបង្ខំពេលធ្វើសង្គ្រាមវាជាការរំលោភច្បាប់អន្តរជាតិពលរដ្ឋខ្មែរជាច្រើនពាន់នាក់បានស្លាប់ក្នុងពលកម្មបង្ខំនៃផែនការក5នោះដោយសារជន់មីនគ្រុនចាញ់និងខ្វះស្បៀងពលរដ្ឋខ្មែរខ្លះបានហៅផែនការក5នោះថាជាផែនការប្រល័យពូជសាសន៍ខ្មែររបស់រដ្ឋាភិបាលវៀតណាមក្នុងរបាយការណ៍របស់លោកក៏បញ្ជាក់ដែរថាអ្នកដែលផ្ដួចផ្ដើមបង្កើតផែនការក5គឺជាមន្ត្រីយោធាជាន់ខ្ពស់វៀតណាមឈ្មោះលេដឹកថោដែលជាអ្នកទទួលខុសត្រូវគ្រប់គ្រងកម្ពុជានៅពេលនោះតើលោកយល់យ៉ាងណាដែរចំពោះការលើកឡើងនេះបាទ No, I don't think it was genocide. ទេខ្ញុំមិនគិតថាជាអំពើប្រល័យពូជសាសន៍ទេប៉ុន្តែជាអក្រិតកម្មប្រឆាំងនឹងមនុស្សជាតិនិងជាអក្រិតកម្មសង្គ្រាមមិនចាំបាច់ទៅដល់ប្រល័យពូជសាសន៍ដែលស្ដាប់ទៅអាក្រក់ខ្លាំងណាស់នោះទេ War crimes, those are bad enough. អញ្ចឹងនៅថ្ងៃណាមួយអង្គការសហប្រជាជាតិអាចនឹងលើកសំណុំរឿងកប់ចោលនេះឡើងដើម្បីស្វែងរកយុត្តិធម៌ជូនដល់ជនរងគ្រោះដែរទេបាទ Well, they can. There's no statute of limitations. អាចទៅរួចពីព្រោះបទល្មើសច្បាប់អន្តរជាតិទាំងអស់នេះមិនមានអាជ្ញាយុកាលទេប៉ុន្តែខ្ញុំគិតថាវាមិនកើតឡើងទេយើងមិនមែនចេញរបាយការណ៍នេះដើម្បីសង្ឃឹមថាអ្នកណាម្នាក់ឬអង្គការសហប្រជាជាតិប្តឹងកាត់ទោសលោកហ៊ុនសែនឬមន្ត្រីរបស់លោកអំពីរឿងផែនការក5ទេវានឹងមិនកើតឡើងឡើយ Other Cambodian officials for K5. ហេតុអ្វីទៅបាទ Because we know that's just not practically not going to happen. ពីព្រោះបច្ចុប្បន្នគ្មាននរណាម្នាក់ចាប់អារម្មណ៍រឿងក5នេះទេជាការពិតណាស់អ្នកដែលប្រព្រឹត្តបទអក្រិតធ្ងន់ធ្ងរបែបនេះគួរតែត្រូវផ្ដន្ទាទោសប៉ុន្តែយោងតាមបរិបទជាក់ស្ដែងនាពេលនេះគ្មានរដ្ឋាភិបាលណាមួយឬស្ថាប័នអន្តរជាតិណាមួយចាប់អារម្មណ៍ពិនិត្យមើលរឿងនេះទេតែទោះយ៉ាងណាក៏ដោយចុះយើងបានកត់ត្រាទុកនៅបទអក្រិតជាច្រើនរបស់លោកហ៊ុនសែននិងបព្វពួករបស់គាត់អក្រិតកម្មដែលមិនទាន់ផ្ដន្ទាទោសទាំងនោះរួមមានហេតុការណ៍គប់ក្របបែកឆ្នាំ 1997 ពុនប៉ងផ្ដាច់ជីវិតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីការសម្លាប់ក្រៅច្បាប់ក្នុងព្រឹត្តិការណ៍រដ្ឋប្រហារឆ្នាំ 1997 ដដែលឃាតកម្មលើមេដឹកនាំសហជីពអ្នកសារព័ត៌មាននិងសកម្មជនផ្សេងៗក្នុងរយៈពេលកន្លងមកនេះ Labor union leaders and journalists and other activists in recent years. ចំពោះចំនួនអ្នកស្លាប់ក្នុងផែនការក5ពីឆ្នាំ 1984 ដល់ឆ្នាំ 1988 នោះចំនួនខុសៗគ្នានៅក្នុងរបាយការណ៍របស់អ្នកស្រាវជ្រាវផ្សេងៗគ្នាចំពោះលោកវិញតើមានមនុស្សប្រមាណអ្នកដែលស្លាប់ដោយសារផែនការក5នោះបាទ We can't say an exact number. យើងមិនអាចដឹងចំនួនអ្នកស្លាប់ច្បាស់បានទេប៉ុន្តែយើងអាចប៉ាន់ស្មានថាស្លាប់រាប់សិបពាន់នាក់ Tens of thousands died. លោកនាងទើបបានស្ដាប់បទសម្ភាសន៍របស់លោកជីវីតាជាមួយលោក Brad Adam នៃអង្គការសិទ្ធិមនុស្ស Human Rights Watch ស្ដីពីផែនការក